សួស្តីបងប្អូនសិស្សនិស្សិតថ្នាក់ទី12និងមិត្តអ្នកសិក្សាថ្ងៃនេះយើងបន្តជួបគ្នាម្ដងទៀតនៅវិញ្ញាសាទី1សម្រាប់ត្រៀមបាក់ឌុបឆ្នាំ2025ថ្នាក់សង្គមលំហាត់ទី1ដែលយើងត្រូវដោះស្រាយគឺលំហាត់គណនា limit យើងមានទាំងអស់4ចំណុចគឺចំណុចកខកនិងចំណុចខយើងធ្វើការចាប់ផ្ដើមគណនា limit ចំណុចកគឺ limit x ខិតជិតដល់3នៃ x ការ៉េបូកជាមួយនឹង 6x បូកជាមួយនឹង 9 ឬ x ការ៉េបូក 4x បូកជាមួយនឹង3មុននឹងយើងធ្វើការគណនា limit យើងត្រូវធ្វើការចំនួនតម្លៃ x សាកល្បងមើលសិនដើម្បីកំណត់ថាតើ limit ដែលយើងត្រូវដោះស្រាយជាប្រភេទ limit រៀងកំណត់ឬ limit រៀងមិនកំណត់យើងសាកល្បងចំនួនx ដែលដក3ចូលក្នុង x នៃភាគយកនិង x នៃភាគបែងយើងបានដក3លើកជាការ៉េបូកជាមួយនឹង6គុណនឹងដក3បូកជាមួយនឹង9ដក3លើកជាការ៉េបាន9 6គុណនឹងដក3បានដក18បូកជាមួយនឹង9លទ្ធផលស្មើ0នៅភាគបែងខាងក្រោមដូចគ្នាដក3លើកជាការ៉េបូកជាមួយនឹង4គុណនឹងដក3បូកជាមួយនឹង3ដក3លើកជាការ៉េស្មើនឹង9 4គុណនឹងដក3បានដក12បូកជាមួយនឹង3លទ្ធផលស្មើ0នោះគេអាចធ្វើការសន្និដ្ឋានថា limit របស់យើងគឺជាប្រភេទ limit រៀងមិនកំណត់0លើ0យើងបាន limit របស់យើងជាប្រភេទ limit រៀងមិនកំណត់0លើ0ដើម្បីធ្វើការគណនា limit រៀងមិនកំណត់0លើ0នៃកន្សោមប្រភេទសនិទានយើងត្រូវធ្វើការដាក់កន្សោមនៅភាគយកជាផលគុណកត្តានិងកន្សោមនៅភាគបែងជាផលគុណកត្តាដែលកត្តាដំបូងរបស់វាគឺជាកត្តា x បូក3យើងបានកត្តា x បូក3បានមកពីការបោះដក3ពីអង្គទី2មកអង្គទី1យើងធ្វើការបន្ត limit របស់យើង limit x ខិតជិតដល់3ដាក់ភាគយកជាផលគុណកត្តាកត្តាដំបូងរបស់យើងគឺ x បូក3កត្តាបន្ទាប់មករបស់យើងគឺបានមកពីការយក x ការ៉េចែកនឹង x បាន x បូកចែកនឹងបូកបានបូក9ចែកនឹង3បាន3ភាគបែងខាងក្រោមកត្តាទី1របស់យើងគឺ x បូក3កត្តាបន្ទាប់របស់យើងបានមកពីការយក x ការ៉េចែកនឹង x បាន x បូកចែកនឹងបូកបានបូក3ចែកនឹង3បាន1យើងសង្កេតឃើញថាភាគយកនិងភាគបែងសុទ្ធតែមានវត្តមានកត្តារួមដែលជា x បូក3យើងធ្វើការសម្រួលកត្តា x បូក3ចោល limit របស់យើងផ្លាស់ខ្លួនទៅជា limit x ខិតទៅរកដក3ភាគយកនៅសល់ x បូក3ភាគបែងខាងក្រោមនៅសល់ x បូក1យើងធ្វើការចំនួនតម្លៃ x ដោយដក3យើងទទួលបានដក3បូកជាមួយនឹង3លើដក3បូកជាមួយនឹង1ភាគយកខាងលើដក3បូក3ស្មើ0ភាគបែងខាងក្រោមដក3បូក1ស្មើជាមួយនឹងដក2យើងដឹងទៀតថានៅក្នុង limit បើសិនជាយើងយក0ទៅចែកនឹងលេខបើយើងយក0ទៅចែកជាមួយនឹងលេខណាមួយនោះលទ្ធផលចេញមកប្រកាសជា0គេអាចធ្វើការសន្និដ្ឋានបានថា0លើដក2មានតម្លៃស្មើ0ដូចនេះ limit ត្រង់ចំណុចករបស់យើងមានតម្លៃស្មើ0យើងនឹងបន្តចូលទៅក្នុង limit ចំណុចខយើងធ្វើការបន្តចូលទៅលំហាត់ចំណុចខ limit x ខិតជិត0នៃឬការ៉េ2បូក x ដកឬការ៉េ2ដក x លើ x យើងនៅតែបន្តធ្វើការជំនួស x ស្មើ0ចូលទៅក្នុងភាគយកនិងភាគបែងយើងបាន2បូក x x របស់យើង0ដូច្នេះយើងបានឫសទី2នៃ2បូក0ដកឫសទី2 2ដក x x របស់យើង0គឺ2ដក0 2បូក0បាន2ដូច្នេះយើងបានឫសការ៉េ2 2ដក0បាន2ដូច្នេះយើងបានដកឫសការ៉េ2
ឬការ៉េ2ដកឬការ៉េ2មានតម្លៃស្មើ0នៅភាគយកខាងលើ0ហើយភាគបាញ់ខាងក្រោម x យើង0នោះយើងធ្វើការសន្និដ្ឋានថា limit របស់យើងរៀងមិនកំណត់0លើ0យើងបាន limit របស់យើងគឺជាប្រភេទ limit រៀងមិនកំណត់0លើ0យើងសង្កេតឃើញថា limit រៀងមិនកំណត់0លើ0របស់យើងនេះគឺជា limit នៃប្រភេទអសន្និទានដូច្នេះយើងត្រូវធ្វើការគុណកន្សោមឆ្លាស់នៅភាគយកខាងលើនិងនៅភាគបាញ់ខាងក្រោមហើយនៅភាគយកខាងលើនេះពេលដែលយើងគុណកន្សោមឆ្លាស់វាចូលរូបមន្ត a ការ៉េដក b ការ៉េដូច្នេះយើងធ្វើការសង្ខេបកាត់ឲ្យខ្លីឲ្យនៅសល់ត្រឹមតែ a ការ៉េដក b ការ៉េតែម្ដងនៅភាគយកខាងលើមានន័យថាបងប្អូនទាំងអស់ធ្វើការលើកកន្សោមទី1ជាការ៉េធ្វើការលើកកន្សោមទី2លើកជាការ៉េរួចដកគ្នាយើងបាន limit x ខិតជិត0ឬទី2នៃ2បូក x កន្សោមទី1លើកជាការ៉េរួចទៅដកឬទី2នៃ2ដល់ x កន្សោមទី2លើកជាការ៉េហើយភាគបាញ់ខាងក្រោមរបស់យើងរក្សា x ឲ្យនៅដដែលរួចយើងគុណបន្ថែមជាមួយនឹងកន្សោមឆ្លាស់នៅភាគយកខាងលើដែលយើងបានគិតមុននឹងបន្តិចគឺឬទី2នៃ2បូក x បូកឬទី2នៃ2ដក x យើងបដូរសញ្ញាដកទៅជាសញ្ញាបូកពេលយើងរកកន្សោមឆ្លាស់ដូច្នេះយើងបានឬទី2នៃ2បូក x ឆ្លាស់របស់វាយើងគិតហើយគឺបូកឬទី2នៃ2ដក x នៅភាគយកខាងលើយើងធ្វើការសម្រួលការ៉េជាមួយនឹង radical សម្រួលការ៉េជាមួយនឹង radical ដូច្នេះអ្វីដែលយើងនៅសល់គឺយើងនៅសល់ limit x ខិតជិត0ភាគយកខាងលើយើងនៅសល់2បូក x ដកជាមួយនឹង2ដក x ចំណែកភាគបាញ់ខាងក្រោមគឺយើងរក្សាឲ្យនៅដដែល x ឬទី2នៃ2បូក x បូកជាមួយនឹងឬទី2នៃ2ដក x បងអូនធ្វើការសម្រួលភាគយកខាងលើបូក2ពលាទៅដក2 0 x ពលាទៅដកបូក x ម្ដងទៀតដូច្នេះ x បូក x បាន 2x limit របស់យើងคล้ายទៅជា limit x ខិតជិត0នៃភាគយកខាងលើគឺ 2x ចំណែកភាគបាញ់ខាងក្រោមរក្សានៅដដែលគឺ x គុណជាមួយនឹងឬទី2នៃ2បូក x យកទៅបូកជាមួយនឹងឬទី2នៃ2ដក x វត្តមានរបស់ x នៅភាគយកនិងវត្តមាន x របស់ភាគបែងដែលស្ថិតនៅភាគបែងយើងអាចធ្វើការសម្រួលចោលបាននោះគេអាចធ្វើការសន្និដ្ឋានថា limit របស់យើង x ខិតជិត0ភាគយកខាងលើសល់2ចំណែកភាគបែងខាងក្រោមនៅសល់ឬទី2នៃ2បូក x បូកជាមួយនឹងឬទី2នៃ2ដល់ x យើងធ្វើការចំនួន x ស្មើ0ចូលនៅក្នុង x និងនៅក្នុង x ពេលដែលយើងចំនួនតម្លៃ x ចូលយើងឈប់សរសេរ limit ហើយយើងបានភាគយកខាងលើយើង2ចំណែកភាគបែងខាងក្រោមយើង2បូក0បាន2ដូច្នេះយើងបានឬការ៉េ2បូក2ដក0គឺ2យើងបានឬការ៉េ2បន្តទៀតឬការ៉េ2បូកឬការ៉េ2ឬការ៉េ2 2ដងយើងបាន2លើ2ដងឬការ៉េ2យើងធ្វើការសម្រួល2យើងទទួលបាន1លើឬការ៉េ2 1លើឬការ៉េ2រួចយើងធ្វើការបំបត្តិ radical ភាគបែងដោយគុណឬការ៉េ2ចូលភាគបែងខាងក្រោមនិងភាគយកខាងលើពេលដែលយើងគុណចូលភាគបែងខាងក្រោមភាគបែងផ្លាស់ខ្លួនទៅជាឬការ៉េ2លើកជាការ៉េគឺស្មើ2ចំណែកភាគយកខាងលើគឺស្មើ1គុណឬការ៉េ2ដែលចេញមកជាឬការ៉េ2យើងបានឬការ៉េ2លើ2ជាចម្លើយយើងនឹងបន្តចូលទៅលំហាត់ចំណុចកចំពោះ limit ត្រង់ចំណុចកគ្នាយើងត្រូវធ្វើការរំលឹកពីចំណុចទី1គ្នាយើងត្រូវដឹងថា sin នៃមុំ0មានតម្លៃស្មើ0ហើយយើងត្រូវដឹងទៀតថា limit x ខិតជិត0នៃ sin ax លើ ax មានតម្លៃស្មើ1
យើងសាកល្បងចំនួនតម្លៃ x ស្មើ0ចូលទៅក្នុងអនុគមយើងដើម្បីកំណត់រៀងរបស់ limit បើយើងធ្វើការចំនួន x ស្មើ0ចូលទៅក្នុង x នេះយើងបាន2គុណនឹង0ស្មើ0 sin នៃមុំ0មានតម្លៃស្មើ0យើងយកតម្លៃស្មើ0ទៅគុណនឹង3លទ្ធផលភាគយកគឺស្មើ0ចំណែកភាគបែងខាងក្រោម0គុណនឹងដក2បាន0នោះគេអាចសន្និដ្ឋានបានថា limit របស់យើងជាប្រភេទ limit រៀងមិនកំណត់0លើ0យើងបាន limit យើងរៀងមិនកំណត់0លើ0យើងអាចសង្កេតឃើញទៀតថា3នៅភាគយកខាងលើជាមេគុណហើយដក2នៅភាគបែងខាងក្រោមក៏ជាមេគុណដូច្នេះយើងអាចបញ្ជូនមេគុណរបស់ភាគយក3និងមេគុណរបស់ភាគបែងដក2ចេញមកខាងក្រៅដើម្បីធ្វើឲ្យលំហាត់យើងមានភាពស្រឡះក្នុងការវាយតម្លៃមេគុណចូលដូច្នេះគេបាន limit បញ្ជូន3និងដក2ចេញមកក្រៅទៅជាដក3ភាគ2យើងនៅសល់ត្រឹមតែ limit x ខិតជិត0ភាគយកខាងលើគឺ sin នេះ 2x ចំណែកភាគបែងខាងក្រោមគឺនៅសល់ត្រឹមតែ x យើងដឹងទៀតថាបើសិនជា sin នៃមុំ ax ត្រូវការភាគបែងជា ax ដែរឥឡូវយើងសង្កេតឃើញថាលំហាត់របស់យើង sin របស់យើងភាគយកខាងលើ 2x ចំណែកភាគបែងខាងក្រោមបានត្រឹមតែ x ដូច្នេះយើងធ្វើការគុណបន្ថែមភាគបែងខាងក្រោមនឹង2ដើម្បីឲ្យបាន 2x ដូចគ្នាពេលដែលយើងគុណបន្ថែម2នៅភាគបែងយើងអាចសន្និដ្ឋានបានថា2ដែលយើងគុណបន្ថែមមុននេះបន្តិចគឺជាតម្លៃដែលលើសនៅភាគបែងដូច្នេះយើងគុណតម្លៃនេះដដែលចូលភាគយកខាងលើដើម្បីរក្សាតុល្យភាពនៃលំហាត់កុំឲ្យវាលើសបន្តទៀតយើងបានដក3លើ2នៅដដែលមិនធ្វើការផ្លាស់ប្ដូរទេយើងដឹងទៀតថា sin 2x លើ 2x មានតម្លៃស្មើ1ដូច្នេះយើងគុណនឹង1រួចទៅគុណជាមួយនឹង2យើងបានដក3គុណនឹង1គុណនឹង2 2នេះជាមួយនឹង2ចោលបាត់ដូច្នេះយើងនៅសល់ត្រឹមដក3ចម្លើយរបស់យើងគឺដក3បញ្ជាក់ម្ដងទៀតដក3គុណនឹង1គុណនឹង2តែ2នេះអាចសម្រួលនឹង2នេះបានដូច្នេះយើងអស់2នេះហើយអ្វីដែលសល់យើងនៅសល់ដក3គុណនឹង1គឺបានដក3នោះគេបាន limit ចំណុចករបស់យើងមានតម្លៃស្មើនឹង13យើងនឹងបន្តចូលទៅលំហាត់ limit ចំណុចចុងក្រោយគឺចំណុចខតោះឥឡូវយើងបន្តចូលទៅលំហាត់ចំណុចចុងក្រោយរបស់យើងគឺលំហាត់ចំណុចខលំហាត់ចំណុចខនេះអត់មានអីពិបាកសោះពីព្រោះបើយើងពិនិត្យ limit ជាក់ស្ដែងវាជាប្រភេទ limit រៀងកំណត់ធម្មតាហេតុអីបានអញ្ចឹងពីព្រោះយើងត្រូវដឹងថានៅក្នុង limit តែនៅក្នុង limit ទេស្វ័យគុណបូកអនន្តមានតម្លៃស្មើបូកអនន្តនេះចំណុចទី1ចំណុចទី2បូកអនន្តមានតម្លៃស្មើបូកអនន្តនេះជាចំណុចទី2បើសិនជាយើងពិនិត្យទៅក្នុង limit ចំណុចខយើងនេះយើងសង្កេតឃើញថា limit របស់យើងគឺជា limit រៀងកំណត់ធម្មតាព្រោះអីពីព្រោះសេគុណបូកអនន្តបានបូកអនន្តគុណនឹង2ក៏នៅតែបូកអនន្តបូកអនន្តគុណនឹង2ក៏នៅតែបូកអនន្តបើយើងយកបូកអនន្តទៅបូកនឹងបូកអនន្តចេញលទ្ធផលជាបូកអនន្តយកទៅដក2ក៏នៅតែបូកអនន្តដូច្នេះលំហាត់ limit ចំណុចខនេះបងអូនគ្រាន់តែធ្វើការជំនួស x ខិតទៅរកបូកអនន្តចូលទៅក្នុង x ហើយទូទាត់ចម្លើយជាការស្រេចយើងអាចសរសេរវាទៅជា2គុណនឹងសេគុណបូកអនន្តបូកជាមួយនឹង2គុណនឹងបូកអនន្តរួចយកទៅដកជាមួយនឹង2យើងដឹងទៀតថាសេគុណបូកអនន្តបានបូកអនន្តសម្រាប់តែ limit ទេបូកអនន្តគុណនឹង2ទទួលលទ្ធផលបានបូកអនន្ត2គុណនឹងបូកអនន្តទទួលលទ្ធផលបូកអនន្តដក2យើងទៅសេធម្មតាបែបនេះដូច្នេះយើងបានបូកអនន្តបន្ថែមបូកអនន្តបានបូកអនន្តដកចេញ2ក៏នៅតែបូកអនន្តដូច្នេះលទ្ធផលមានតម្លៃស្មើបូកអនន្តជាប្រកដីបើសិនជាបងអូនពិនិត្យឃើញ limit រៀងកំណត់ដែលមានតកតងនៅអនន្តនៅក្នុងម៉ាវិធីបូកដកសាមញ្ញបែបនេះបងអូនមិនបាច់សរសេរប្រមាណវិធីនេះឲ្យគេក៏បានដែរបើបងអូនដាក់ចម្លើយយកក៏មិនមានបញ្ហាអីដែរបាទមានន័យថាតំបន់នេះបងអូនមិនបាច់សរសេរក៏បានឬក៏បងអូនចង់សរសេរត្រឹមតែប៉ុណ្ណេះមិនបាច់សរសេរប៉ុណ្ណេះក៏បានអត់បញ្ហាឬក៏មិនសរសេរវាតែម្ដងដាក់ចម្លើយបូកអនន្តយកតែម្ដងក៏បានអត់បញ្ហាទេពីព្រោះការកណនាប្រមាណវិធីបូកដកជាមួយនឹងអនន្តនេះបើសិនវាស្ថិតនៅក្នុងlimit រៀងកំណត់ធម្មតាគឺយើងអាចគិតចម្លើយយកតែម្ដង
អរគុណសម្រាប់ការតាមដានវីដេអូយើងនឹងជួបគ្នានៅក្នុងវិញ្ញាសាទី1ត្រៀមបាក់ឌុបដដែលហើយចូលទៅក្នុងលំហាត់ទី2គឺលំហាត់ probab បាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់បញ្ចប់ត្រង់លំហាត់ទី1នេះអរគុណច្រើន